សូមជម្រាបសួរពុកម៉ែបងប្អូននេះនិយាយពីប្រវត្តិគ្រូតូចទៅសិនដោយសារគ្រូតូចវាធ្វើប្រវត្តិក៏ច្រើនតិចទៀតដើម្បីក៏ចេញមុខខ្លះតែអញ្ចឹងទេយើងមើលទៅខ្ជិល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 មកទេយកអត់សូវស្រួលដោយសារគ្រូតូចមកនិយាយពីស្ថិតិប្រកួតគាត់ចូល50ដងហើយហើយតែអញ្ចឹងទៅការប្រកួតនិយាយទៅវាមានរឿងហេតុផលច្រើនតែអញ្ចឹងយើងចង់ដឹងពីប្រវត្តិពីការចាប់ដើមរបស់គាត់គាត់ទៅចាប់ដើមហាត់ដំបូងផតខែម៉ានខែ5ថ្ងៃ5ខែ5ថ្ងៃ5ឆ្នាំ2021បាទអំ2021កាន់មហាដំបូងសម្បត្តិប្រកួតបានប៉ុន្មានដងហើយបានថែ6 7ដង6 7ដងអឺ6 7ដងហើយវិញពីការមហាដំបូងហ្នឹងដែលនឹកស្មានខ្លួនឯងអាចវិវត្តខ្លួនមកប៉ុណ្្នឹងហើយអត់អរទេបាទដែលនៅស្មានថាយើងស្មានពោះវត្តខ្លួនថាជាកលាករដែលបងប្អូនគាត់ស្គាល់ទូស្គាល់ហ្នឹងពោះគាត់តូចមហាដំបងគាត់ហាត់វាយដៃ2ខែអត់ចេះអត់ដើរមួយខែគាត់ដើរគាត់ដើរទៅមុខទៅក្រោយទៅមុខក្រោយមួយខែអត់ចេះផងបាទវាយដៃបានវាយដៃបាន2ខែរៀងតែវាយគាត់ត្រូវទៀតបាទ3ខែគាត់ដើរវាយអូតែរត់បានរត់បានតែហាត់អត់បានហាត់បាននឹងហាត់អត់ចេះអត់ងាយអត់ងាយចេះបាទអត់ងាយចេះទេអត់ងាយចាប់បានហាត់និយាយរួមទៅគាត់ដើរ2ខែដើរអត់ត្រូវគាត់ដើរមកក្រោយវាយដៃ1 2អត់ត្រូវអត់ត្រូវឯសោះដល់ហើយទៅមើល3ខែគ្រូចាំកាន់3ខែសម្បត្តិចេះនិយាយគ្រូដាក់ឲ្យវាយ1គ្រូស្មានអត់ចង់វាយទេព្រោះឃើញហាត់អត់ចេះហងពូវាហាត់មិនយកពីហាត់អត់ចេះទេហើយចេះទៅស្មានដល់វាយកើតទេអត់ចេះហងតោះហើយគាត់លើកថាចង់វាយគ្រូដាក់គ្រូក៏មើលសាក់ហាត់តិចទៀតគ្រូតាមដានមើលតិចទៅបុកហាត់តិចទៅក៏វាយបានគេរត់អីបានសុខភាពយើងល្អយើងរត់បានហើយពេលដែលយើងវាយដំបងចេះអីខ្លះចេះតែបុកយកវាយចេះបុកយកវាយអត់ដឹងចេះខ្វាច់ឯងសោះបាក់ណែចេះអើយអញ្ចឹងគ្នានេះមើលនេះគឺជាការវិវត្តខ្លួនមួយសម្រាប់អ្នកតស៊ូកីឡាវាមិនមែនប្រកបថាមកចេះទាំងអស់ទេគ្រូតូចនិយាយវិវត្តខ្លួនឯងគ្រាន់តែអត់ហាត់ដើរ2ខែអត់ចេះហើយហាត់វាយដៃមិនយូរ3ដៃមក3ខែអត់ចេះច្បាស់ផង3ខែរៀងប៉ែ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 អត់វាយបានទេបាទអញ្ចឹងមិនថាកីឡាសំខាន់ផលឬការព្យាយាមហើយយើងប្រកួតបើនិយាយពីពានរង្វាន់ចាប់ដើមបានទីគីឡូបានគីឡូ40គីឡូ40មួយទីមីបាទឡើងមក40ហើយមាន45មាន40បាត់មាន48ទៅបានពានលើកទី1ឯងអូមេដៃក៏បានបានមេដៃមេដៃបាន1បាន1បាទអឹមហើយតបានចឹងប្រវត្តិប្រកួតយើងចូលជាង3ឆ្នាំហ្នឹងតបានពានមកប៉ុនម្ដងអញ្ចឹងបាទនិយាយរួមទៅការតស៊ូយើងអត់ដឹកស្មានថាបានប៉ុណ្ណឹងទេយើងដឹកស្មានមកអត់មានហាត់ដងមកតាមបងថាគីឡូហាត់កើតអីចេះតែមកទៅហ្នឹងព្រោះយើងប៉ុណ្ណឹងកូវីដអត់រៀនអត់រៀនណាកាលណាកូវីដអត់រៀនហើយរៀនអត់ចូលកាលហ្នឹងមកគ្រូគូឲ្យចូលរៀនបានមួយឆ្នាំអត់ទេបាទបាន4-5ខែ4-5ខែក៏រៀនចប់ទៅបាទអញ្ចឹងគឺទៅប្រវត្តិនៃការតស៊ូមិននឹកស្មានថាយើងវិវត្តខ្លួនអាចបានជាកីឡាករពេញលក្ខណៈបែបហ្នឹងទេការប្រកួតមួយនេះមិនក៏អត់ទាន់ចេះច្រើនដែរនៅទេការនេះគ្រូដឹងក៏អត់ទាន់ចេះច្រើនទេហើយក៏គួរថ្នាក់បាក់ជើងនេះប្រហែលខែបាក់ជើង3ខែបាននេះវិញរត់វិញកើតតែឈឺប្រហែលខែបានប្រកួតបាន6
6ខែបាទគាត់គាត់នៅគាត់នៅនៃហូបចុងក្លឹបនៅហាត់នៅអីវិញនៅហាត់លេងហាត់អីនៅក្លឹបពេលយើងទំនេរច្រើនយើងហាត់ទៅយើងចេះច្បាស់ចេះច្រើនបាទយើងនិយាយរួមទៅមកចាប់ដើមប្រកួតទាំងតាមកដល់ពេលនេះប្រហែលប្រមាណជាជាង3ឆ្នាំហើយបានឃើញមានចង្វាក់ក្បាច់យើងចេះរបៀបវាយកាត់របៀបចូលវាយហើយរបៀបការពារខ្លួនបានល្អបាទហ្នឹងហើយហើយយើងនឹងខ្លួនឯងនៅខ្វះខាតអីទៀតនៅខ្វះខាតច្រើនព្រោះអីយើងនៅនឹងក្មេងនេះនៅក្មេងក៏យើងទៅរៀននៅបានចេះច្រើនក៏ល្អដែរយើងចេះច្រើនពីក្មេងទៅពេលយើងចេះទៅយើងបំពេញតែរាងកាយទៅយើងល្អហើយអញ្ចឹងមិនថាកីឡាសំខាន់ផុតគឺការតស៊ូឯងសំខាន់ផុតគឺចិត្តនិងបេះដូងហើយសំខាន់វិន័យការរស់នៅមិនដែរវិន័យដឹងថាវិន័យខ្លួនឯងអោឬមួយមិនសល្អនេះមកគួសងព្រោះមកគួសងមានល្អមានអត់មានល្អមានអត់ទេបាទតែធ្វើគ្រូបាក់ចិត្តទេដឹងហ៎អលងពីកញ្ញោហើយឡើយនិយាយទៅសន្តិតេប្រគួតតាំងពីចាប់ដើមមកដល់ពេលនេះប្រហែលហើយ51 51គីឡូយើងគីឡូពេញប្រហែលហើយគីឡូពេញ53គីឡូពេញ53អាចវាយ51បានតែយើងធ្វើយើងវាយ48ទេចាំគីឡូយើងឡើង55 56ទៅយើងអាចវាយ5ប្រគួត51បានបាទតែលើនឹងគ្រូក៏បានព្យាយាមតាក់ទងតាមស្ថានីយ៍ទូទាត់ហើយប្រគួតអន្តរជាតិបានហើយវាមិនបានមួយខែពីរដងអីក៏បានមួយខែម្ដងដែរដើម្បីយើងបានចំណូលមួយយើងគួរសំទៅដើម្បីបន្តការវឹកហាត់ប្រងរងមួយខែទៀតបាទយើងមើលផ្លូវយើងនៅចិត្តទេបាទយើងមើលផ្លូវយើងដើរបន្តិចទៀតដល់ឡើងរលួយមានតែនឹកឃើញអញ្ចឹងនឹក30ដែរនឹក30ដែរអញ្ចឹងគឺមានតែយើងគេថាយើងតស៊ូតាំងពីគីឡូ30ឥឡូវគីឡូពេញឡើង53ហើយវាឡើង23គីឡូហើយយើងធំតាចាប់ពី5គីឡូទៀតយើងអរលុយបានអូខេបាទយើងមានចំណូលនឹងនោះហើយយើងមានដាក់គិតថាដាក់គោដៅសម្រាប់ខ្លួនឯងនៅឲ្យទៅគ្រូអប់រំមានដាក់គោដៅថាអាយុប៉ុន្មានយើងចាប់ដើមមានគ្រួសារហើយយើងលេង Facebook តាក់តងស្រីតាក់តងអីយើងមានរៀបចំគោដៅខ្លួនឯងមានព្រោះមានហើយបាទគោដៅខ្លួនឯងច្បាស់លាស់មួយអាយុប៉ុន្មានបាទយើងចាប់ដើមមានគ្រួសារដល់27 28គូពេញ28ច្រើនណាស់ចាស់ណាស់28 បើស្ដាប់គ្រូពីលើទៅសរច្រើនណាស់បាទតើយើងមានអីសពគ្រប់តាមយើងយកកូនគេមកបាក់មកយើងហេល្អទៀតណាចេះគិតចឹងអញ្ចឹងអ្វីដែលគ្រូអប់រំយើងធ្វើចឹងគឺល្អយើងគិតថាឥឡូវយកយូរ7ដបបាទឧទាហរណ៍ថា8ដបចុះ8ដប8ដបយើងចាប់ដើមគីឡូឡើង55 56 57យើងប្រកួតលក្ខណៈអន្តរជាតិរលួយបានណាបាទយើងបោកតាមមួយខែយើងប្រកួត2ដងយើងសល់បានយើងគិតថាសល់500ចុះបាទមួយឆ្នាំសល់បាន6000ណាអានេះយើងគិតថាលុយគិតខ្វាច់ស្រីហ៎ហើយយើងគិតថាអាយុដល់27 28វា8-9ឆ្នាំទៀតយើងបោក6000ហ្នឹងទៅបោក5 6ឆ្នាំ8-9ឆ្នាំនោះឃើញច្រើននេះច្រើនយើងសល់គេយើងសល់យើងមានតែយើងអាចមានឡានជីយើងមានគេឈ្មោះអីការប្រកួតកីឡាក្បាច់យើងបច្ចុប្បន្នហ្នឹងវាចូលកម្រិតមួយដែលគេទទួលស្គាល់ហើយវាអាចបានតម្លៃខ្លួនលើសអ្វីដែលយើងគិតនិយាយយើងមើលសម្បត្តិរបស់ប្រកួតបែបខ្លួនគាត់ច្រើនណាច្រើនឧទាហរណ៍ថាយើងបានដូចគាត់ដែរសบายសบายហើយខ្លួនមួយហើយតម្លៃខ្លួនច្រើនទៀតយើងអាចជួយបន្ទុកតពងម្ដាយបានយើងអាចទិញរបស់របរប្រើប្រាស់ល្អយើងអាចសល់របស់ពេលដែលយើងចាប់អាជីពចិនបដាលនេះបើសិនជាយើងបន្តស្ដាប់បន្តធ្វើតាមគ្រូតែចង់ទៅឃើញយើងញុំមើលឃើញសល់ហ្នឹងហើយចាំបានថាអ្វីដែលគ្រូអប់រំគឺចង់ឲ្យចឹងព្រោះយើងជាយុវជនមួយដែលពុកម៉ែបងប្អូនហ្វេនបណ្ដាកូនខ្មែរទទួលស្គាល់ហើយ
យើងព្យាយាមពង្រឹងសុខភាពថែសុខភាពពង្រឹងរាងកាយជាប្រចាំយើងដឹងពីរបៀបហាត់ច្រើនទេដឹងហូណាយើងដឹងហើយយើងចាប់ដើមបំពេញហើយគ្រូបន្ថែមកម្រិតទៀតឥឡូវនេះគ្រូឲ្យហាត់ធម្មតាទេដោយសារយើងអត់សូវមានកម្មវិធីប្រកួតអញ្ចឹងយើងហាត់ខ្លាំងយើងត្រូវការចំណាយកាន់តែច្រើនទ្វេដងដោយសារការហូបចុះលើគ្រូឲ្យធ្វើតែបើសិនជាវាយដល់លំដាប់អ្នកខ្លាំងហើយគ្រូបរិង្គការវឹកហាត់បន្ថែមទៀតយើងគិតថាយើងអាចស៊ូបានទេបានគ្រូបានហ្នឹងហើយយើងទៅបន្ថែមអាចបន្ថែមពីហ្នឹង 50% ទៀតនិយាយទៅយើងសុខចិត្តពេលគ្រូនិយាយឃើញផ្លូវហើយអញ្ចឹងយើងសុខចិត្តទេសុបាយអញ្ចឹងហើយអ្វីដែលគ្រូនិយាយតាំងពីនៅមួយគ្រូមករហូតដល់ពេលនេះគ្រូនិយាយខុសទៅយើទៅត្រូវ99ណាត្រូវ99ហើយមូលហេតុអីបានយើងមិនប្រព្រឹត្តតាមយើងមិនធ្វើតាមអញ្ចឹងវាមិនវាចង់ដដផ្លូវខូចគួរអត់ប្រាប់ចង់ចេះហ្មងមិនយើងជីវិតយើងមើលអ្នកដែលសើចបងសើចបងអ្នកដែលដើរអត់ត្រូវអញ្ចឹងគាត់ខុសអញ្ចឹងគាត់ពិបាកក្នុងការរកថវិកាឃើញបើថាការបាក់សុខភាពក៏ធ្លាក់ហើយចាប់ដើមមានបន្ទុកហើយថ្ងៃយើងនៅនឹងគ្រូបន្ទុកគ្រូអ្នកទទួលទេតែយើងចាប់ដើមមានសក់វែងយើងចាប់ដើមចេះដើរលេងចេះផឹកស៊ីចេះអីវាជាបន្ទុកមួយសម្រាប់ខ្លួនឯងហើយពេលយើងមកហាត់កើតអត់គ្រាន់តែយើងទៅផ្ទះហើយមកវិញហាត់កើតអត់ចាំមកគ្រូធ្វើវិន័យមួយដែលពួកយើងអស់គ្នាថាម៉ោងពេលវាទៅផ្ទះវាចប់យើងអាចទៅលេងមួយថ្ងៃពីរថ្ងៃបានមិនថាពេលពងហាត់ចង់ទៅលេងផ្ទះទៅលេងផ្ទះមកវិញហាត់អត់កើតទេអត់ចាំមកថាការវិវត្តខ្លួននៃវិជ្ជាបដាលហ្នឹងវាត្រូវវាយើងដឹងច្រើននេះត្រូវរៀបចំមកល្អអញ្ចឹងយើងធ្វើដើម្បីឲ្យរាងកាយអាវុធរបស់យើងល្អស្មោះស្មោះអញ្ចឹងបាទហ្នឹងហើយយើងទៅព្យាយាមយើងរួមទៅសង្ហគាត់ប្រើពេលតែមួយរយៈទៀតទេអាចតែមួយឆ្នាំទៀតទេគាត់ជាកីឡាករក្នុងចិត្តរបស់ពុកម៉ែបងប្អូនហ្វេមឡាគុនខ្មែរដែលទទួលស្គាល់ហើយតែសំខាន់នេះជាវីដេអូមួយសម្រាប់ខ្ញុំលើកទឹកចិត្តគាត់ហើយសម្រាប់ពុកម៉ែបងប្អូនបណ្ដាគុនខ្មែរបានជ្រាបបាទអរគុណសូមជម្រាបលា